ើញងាទាវិចិត្រកលែងសាតាមិចញឹកញប់សូមអ្នកនៃសាទាំងអស់ជួយអបរិយសាតាមិចទាំងអស់គ្នាស្រីបងប្អូននេះគឺជាអាមិចបន្តបន្តទៀតអានេះចូលប្រហែលជាអេអត់បានថ្លឹងសោះនេះចូល100គីឡូហើយមើលទៅធំមែនតើបងប្អូនណាបងប្រជានៅសាទគាត់បានប្រគល់មកឲ្យនេះហើយនេះគឺជាលេខសៀលដែលយើងត្រូវកឹបភ្ជាប់ទៅជាមួយសាទអាមិចហ្នឹងដើម្បីជៀសវាងកុំឲ្យអ្នកណាគេពេលដែលគេចាប់បានគេឃើញអាហ្នឹងគឺថារបស់ប្រទេសកម្ពុជាយើងសាទអាមិចចេញពីប្រទេសកម្ពុជាយើងបាទ KH09 39បាទ KX039 បាទអូខេអញ្ចឹង75តឹង75បដោយពី smoke ពីនេះអើពីហ្នឹងមកនេះទុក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 តិចបានចុះហើយតិចបានចុះហើយអានេះ81កន្លះកាប់5 81កន្លះបាទអូខេកាត់កាត់ទុកកាប់ស៊ីលជាមួយខ្ញុំបាទជូតយកអានេះមកតិចខ្ញុំមែនតើដល់ប្រើកងកម្លាំងច្រើនណាអូជួយដល់ដាក់បាយលើអត់ណាតោះអូទៅហើយតើទៅសុខសบายហើយនេះគឺទៅនេះគឺបងគាត់ជាតែម្ដងបងប្អូនបាទអូហើយសុខសบายហើយក៏អរគុណដល់បងប្រជានេសាទដែលបានចូលរួមសហការនៅក្នុងការអរគុណសត្វកម្រកម្រទាំងនេះបាទសត្វនេះគឺវាជាប្រភេទឆ្កាល្មិចបាទញីសត្វញីបាទមុនសុំទៅផងព្រោះអត់បានខ្លាំងទេគឺជាសមុទ្រក្រៅបាទសុខភាពអរគុណច្រើនសម្រាប់តាមដានអរគុណ